បាទសូមគោរពប្រិមិត្តទ្រទស្សនិកជនរបស់ទ្រទស្សន៍ហងមី HDTV ជាទីនិករលឹកនិងជាទីរាប់អានព្រឹកនេះយើងខ្ញុំសូមអនុញ្ញាតបន្តជម្រាបជូនព័ត៌មានសំខាន់ៗបន្តទៅទៀតហើយថ្ងៃនេះថ្ងៃ700ខែភទ្របទឆ្នាំ7ឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃច័ន្ទបាទទី15ខែកញ្ញាគ្រិស្តសករាជ2014ព័ត៌មានសំខាន់ៗត្រូវបានជម្រាបជូនអស់លោកអ្នកនៅពេលបន្តិចទៀតនេះហើយមុននឹងចូលរឿងរ៉ាវព័ត៌មានពិស្ដាបន្តបន្តនោះសូមបន្តប្រយ័ត្នជូនលោកសខជម្រាបជូននៅមេតិការជួនសបាទបាទមេតិការព័ត៌មានព្រឹកនេះគឺថាសមត្ថកិច្ចបង្ក្រាបឃ្លាំងស្តុកឈើកញ្ញូងដ៏ធំមួយនៅក្នុងស្រុកព្រៃឈរដែលមានតម្លៃជិត400,000 ដុល្លារសហរដ្ឋអាមេរិកក្នុងខេត្តកំពង់ចាមហើយរឿងមួយទៀតគឺថាប្រជាពលរដ្ឋលោកដែលចិញ្ចឹមមាន់កសិកម្មនោះកំពុងសម្ដែងការព្រួយបារម្ភពីរឿងតម្លៃទីផ្សារវាធ្លាក់ចុះជាមុនដោយសារតែសាច់មាន់នៅពីក្រៅប្រទេសហ្នឹងគឺថានាំចូលមកដែរណាអញ្ចឹងណាបាទចំពោះរឿងគ្រឿងញៀនអានេះវិញគឺអាជ្ញាធរខេត្តកណ្ដាលលោកបានចាប់អ្នកដែលចែកចាយគ្រឿងញៀន2អ្នកប្រិយប្រពន្ធបញ្ជូនទៅកាន់តុលាការនិងមានព័ត៌មានជាច្រើនទៀតដែលយើងខ្ញុំនឹងជម្រាបជូនជាបន្តបន្ទាប់រួមទាំងសេចក្តីរាយការណ៍ពីតាមបណ្ដាខេត្តផងដែរជាដំបូងសូមជូនព្រះទៅលោកបុត្រានិយាយលម្អិតពីរឿងសមត្ថកិច្ចលោកចូលបង្ក្រាបឃ្លាំងស្តុកឈើដ៏ធំមួយនៅក្នុងស្រុកព្រៃឈរបាទសូមជឿបាទសូមអរគុណលោកសខាកាលពីថ្ងៃម្សិលមិញទូរទស្សនិកជនមានការបង្ក្រាបទីតាំងស្តុកឈើកញ្ញុំពេញខ្នាតមួយកន្លែងនៅក្នុងខេត្តកំពង់ចាមបណ្ដាលឲ្យមានការកក្រើកនៅក្នុងខេត្តកំពង់ចាមទៅហ្មងគឺមានការអញ្ជើញចូលរួមពីស្នងការដ្ឋាននគរបាលខេត្តបានដឹកនាំកម្លាំងការិយាល័យជំនាញសហការជាមួយនឹងកម្លាំងអធិការនគរបាលស្រុកព្រៃឈរចុះបង្ក្រាបទីតាំងឃ្លាំងស្តុកឈើកញ្ញុំដ៏ធំមួយកន្លែងបាទស្ថិតនៅក្នុងចំណុចភូមិដូនជីឃុំជ្រីវៀនស្រុកព្រៃឈរខេត្តកំពង់ចាមហើយភារកិច្ចដ៏ក្តៅគគុកនេះកម្លាំងបានប្រមូលឈើប្រភេទកញ្ញុំពេញខ្នាតបានមួយចំនួនធំផងដែរហើយបើតាមការបញ្ជាក់ពីលោកឧត្តមសេនីយ៍ត្រីប៉ែនរ័ត្នដែលជាស្នងការដ្ឋានស្នងការនគរបាលខេត្តកំពង់ចាមលោកបានបញ្ជាក់ឲ្យថាឲ្យដឹងថាកម្លាំងសហការគឺបានធ្វើឡើងតែមួយស្ថាប័នរបស់ស្នងការនោះទេដោយមានការចង្អុលបង្ហាញពីឯកឧត្តមអភិបាលខេត្តជាគណៈបញ្ជាការឯកភាពខេត្តនិងលោកហ៊ុនវុធីប្រិយអញ្ញាអមសាលាដំបូងខេត្តផងដែរជាចូលរួមហើយភារកិច្ចខាងលើនេះគឺកម្លាំងបានចុះស្រាវជ្រាវនិងតាមដានស៊ើបអង្កេតយ៉ាងល្អិតល្អន់ហើយឈានទៅបង្ក្រាបទីតាំងនៅព្រឹកថ្ងៃម្សិលមិញលើតែម្ដងដែលជាលទ្ធផលគឺកម្លាំងបានរឹបអូសប្រមូលឈើកញ្ញុំពេញខ្នាតបានចំនួន8ម៉ែត្រគូបដែលមានតម្លៃជិត400,000 ដុល្លារសហរដ្ឋអាមេរិកហើយវត្ថុតាងដែលមានគឺមានជញ្ជីងចំនួន3សម្រាប់ថ្លឹងហើយឥឡូវគឺប្រមូលវត្ថុតាងទាំងអស់នោះយកទៅរិះសាទុកនៅស្នងការដ្ឋាននគរបាលខេត្តហើយបន្ទាប់មកគឺអនុវត្តទៅតាមច្បាប់ព្រៃឈើថាតើធ្វើយ៉ាងម៉េចខ្លះហើយដោយបកគោលទៅឲ្យខណ្ឌរដ្ឋបាលព្រៃឈើខេត្តកំពង់ចាមជាអ្នកអនុវត្តបន្តជំវិញករណីទាំងអស់នេះលោកឧត្តមសេនីយ៍ស្នងការគឺលោកបានបញ្ជាក់ដឹងថាម្ចាស់ទីតាំងដែលជាប្រជាពលរដ្ឋសាមញ្ញនៅទីនោះគឺម្ចាស់ឈើកំពុងតែគិតខ្លួនបាត់ទៅហើយតែទោះបីយ៉ាងណាក៏ដោយក៏ខាងសមត្ថកិច្ចលោកបានស្គាល់អត្តសញ្ញាណហើយនិងបន្តទុកឲ្យមន្ត្រីជំនាញស៊ើបអង្កេតតាមក្រោយទៀតថាមានពាក់ព័ន្ធទៅនឹងក្រុមឈ្មួញកណ្ដាលខ្លះហើយជំវិញការបង្ក្រាបដ៏ចម្បងនេះគឺមិនដែលមានទេគឺបែបនេះក្នុងរយៈពេលកន្លងមកដោយសារតែប្រជាពលរដ្ឋក្នុងខេត្តពួកគាត់មានការអបអរសាទរនិងផ្ដល់ជាដំណឹងទៅដល់សមត្ថកិច្ចហើយស្វាគមន៍ទៅរាល់ចំណាត់ការរបស់សមត្ថកិច្ចដែលមានឆន្ទៈពិតប្រាកដហើយបំពេញតួនាទីភារកិច្ចរបស់ខ្លួនឲ្យបានល្អប្រសើរហើយពួកគាត់គឺសំណូមពរធ្វើម៉េចគឺសូមឲ្យកម្លាំងរបស់សមត្ថកិច្ចបន្តចូលទៅស្រាវជ្រាវបើការស៊ើបអង្កេតនៅចំណុចទឹកដីថ្មបំបែកគ្រឿងបំបែកត្រើងក្នុងថិតនៅក្នុងភូមិសាសភូមិត្រើងឃុំអូស្វាយស្រុកកំពង់សៀមបន្តទៅទៀតហើយបច្ចុប្បន្នគឺឈ្មោះឈើដុសស្លែម្នាក់ឈ្មោះថាលីជុនអ៊ូដែលជាម្ចាស់ជាមហាជនគេដាក់នាមថាជាឧត្តមសេនីយ៍កញ្ញុងរោគឈើកញ្ញុងតែយុគថ្ងៃនេះគឺប្រើគ្រប់មធ្យោបាយរូបភាពមានទាំងរថយន្តស្រីទំនើបដាក់នៅក្នុងការដឹកជញ្ជូនរបស់ខ្លួនផងដែរជំនវិញទាំងអស់នេះគឺជាការឆ្លើយតបលោកលីជុនអ៊ូបានបដិសេធយ៉ាងម៉ឺងម៉ាត់ថាកុំចេះតែនិយាយគាត់នៅតែផ្ទះទេបើមិនជឿមកមើលទៅលោកអើយលោកបានបញ្ចប់ដល់ត្រឹមនេះទៅដោយសារតែគាត់បានលើកឡើងបែបហ្នឹងឬមិនបានកុំចេះតែនិយាយទេពាក្យចាំប្រាំមួយចំនួនកុំចេះតែចោតគាត់ដោយសារតែគាត់នៅតែផ្ទះទេបើមិនជឿមកមើលគាត់ទៅបើមិនជឿមកមើលគាត់ទៅបាទលោកអើយលោកចុងក្រោយបាទអរគុណឥឡូវចូលដល់រឿងមួយទៀតនៅខេត្តប្រស័យអនុវាពាក់ព័ន្ធទៅនឹងរឿងសំណង់ដែលចេះតែដំណើរទៅមុខបន្តទៅទៀតនោះឯងមិនទាន់ចប់នៅឡើយសំណង់ប្រហែល2-3កន្លែងហ្នឹងគឺថាត្រូវអាជ្ញាធរខេត្តលោកចេញសេចក្តីសម្រេចឲ្យវាយកុំឲ្យប៉ះពាល់ដល់គេហៅថាស្អីគេគេហៅថាដីសាធារណៈដីព្រៃដីអីណាបាទឥឡូវនេះគឺថាបន្តទៅទៀតហ្នឹងគឺថា
ទោះបីជាភិក្ខុម្ខាងដែលត្រូវអនុវត្តទៅតាមសេចក្តីសម្រេចរបស់សាលាខេត្តនោះប៉ុន្តែមានភិក្ខុម្ខាងទៀតលោកបានជំទាស់ថាការអនុវត្តនោះមិនទាន់ត្រឹមត្រូវទៅតាមការសម្រេចរបស់សាលាខេត្តលោកស្រីលឹមសុខាបានបញ្ជាក់ថាលោកលីម៉ងគក់ដែលជាអ្នកត្រូវរងការអនុវត្តពីសាលាខេត្តឲ្យវាយសំណងរបស់ខ្លួនណាចំនួន1ម៉ែត្រហ្នឹងគឺថាមិនទាន់បានអនុវត្តត្រឹមត្រូវទេមានន័យថាអនុវត្តត្រឹមតែគឺ8ទឹកណា8បាន8ទឹកទេពីកម្លៀតមកណាពីកម្លៀតមកបាទហើយមើលគេថាម៉េចគេថាតាមច្បាប់សាងសង់ដែលលោកលីម៉ងគក់លីម៉ងគក់ស្នើសុំពីមន្ត្រីជំនាញបានតម្រូវឲ្យលោកលីម៉ងគក់ហ្នឹងគឺថាថយពីកម្លៀតព្រំដីចំនួន2ម៉ែត្រដល់2ម៉ែត្រប៉ុន្តែលោកថយលោកយកព្រំរបងជាជញ្ជាំងក្រោយទៅវិញដែលបញ្ហាហ្នឹងនាំឲ្យមានការលំបាកដល់សំណង់គាត់ម្ខាងដែរណាទៅជួយវិញបាទហើយជុំវិញបញ្ហានេះលោកលីម៉ងគក់ដែលជាម្ចាស់សំណង់លោកបានបញ្ជាក់ថាអ្វីដែលលោកអនុវត្តកន្លងមកគឺសមនឹងការសម្រេចរបស់សាលាខេត្តហើយគឺសល់តែតែងទួយប៉ុណ្ណោះពីព្រោះបើរូបគាត់វាយទាំងជន់ផ្ទាល់ដីទៀតនោះគឺថាទៅថ្ងៃខាងមុខពិតជាជួបហានិភ័យជាក់ជាមិនខានទេបាទក៏ប៉ុន្តែបើខាងសាលាខេត្តតម្រូវយ៉ាងណាបន្ថែមនោះលោកនឹងអនុវត្តទៀតណាលោកមិនប្រឆាំងនឹងសេចក្តីសម្រេចរបស់សាលាខេត្តនោះទេបាទលោកបញ្ជាក់អញ្ចឹងមកវិញបាទចំពោះលោកហ៊ុនភីដែលជាប្រធានដែលជាប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណង់សូរិយោដីខេត្តព្រះសីហនុលោកបានបញ្ជាក់ប្រាប់ថាយោងតាមច្បាប់សំណង់ម្ចាស់សំណង់ដែលសុំសាងសង់នៅប្រព័ន្ធណាត្រូវតែសាងសង់តាមច្បាប់ដែលគេអនុញ្ញាតឲ្យប្រព័ន្ធនោះมันអាចសុំទៅសាងសង់ខុសពីអ្វីដែលគេបានអនុញ្ញាតឲ្យទេរឿងនឹងដែរលោកស្រុនស្រន់ដែលជាអភិបាលរងខេត្តទទួលបន្ទុកសំណង់បានបញ្ជាក់ថាប្រសិនបើចំនួននេះនៅតែបន្តមានន័យថាភាគីម្ខាងនៅតែមិនព្រមនោះគឺថាភាគីទាំងពីរមិនព្រមចរចាគ្នាឲ្យត្រូវរូវទេគឺខាងលោកមានតែបញ្ជូនទៅតុលាការប្រព័ន្ធនោះទេឲ្យដោះស្រាយពីរឿងហ្នឹងគឺថាវាអស់ពីលទ្ធភាពខាងលោកក៏ហៅថាសម្របសម្រួលផ្នែកខាងរដ្ឋបាលណាអញ្ចឹងវាជូនទៅតុលាការបាទអញ្ចឹងអរគុណណាសូមអនុញ្ញាតបញ្ចប់ឲ្យជូនទៅលោកបត្រាបន្តបាទសូមគុណលោកសខារឿងបន្តនៅជាប់នឹងព្រំដែនកម្ពុជាថៃវិញនិយាយពីការហូរចូលនៅសាច់មន់មកពីប្រទេសថៃមកក៏ឲ្យមានការធ្លាក់ចុះនៅតម្លៃទីផ្សាររបស់បងប្អូនប្រជាពលរដ្ឋដែលគាត់រកស៊ីចិញ្ចឹមមាន់នឹងដែរបាទដល់ពេលធ្លាក់ចុះដោយសារតែភាគច្រើនគឺហោចូលពីប្រទេសថៃតាមច្រកជាប់សង្កាំបាទប្រជាពលរដ្ឋប្រកបមុខរបរចិញ្ចឹមមាន់កសិកម្មក្នុងខេត្តរតនគិរីកំពុងតែមានការព្រួយបារម្ភចំពោះមុខរបររបស់ពួកខ្លួននៅឡើយទេដោយសារតែសាច់មាន់នៅដាក់តាមលក់នៅលើទីផ្សារជាបន្តបន្ទាប់ដោយសារតែតម្លៃនៃទីផ្សារសាច់មាន់សប្តាហ៍នេះគឺធ្លាក់ចុះជាបន្តបន្ទាប់ពីព្រោះថាមានការហូរចូលនៅសាច់មាន់ពីប្រទេសថៃតាមច្រកនានានៅក្នុងតំបន់ហើយអ្នកប្រកបរបរចិញ្ចឹមមាន់កសិកម្មលោកបានត្អូញត្អែនិងកំពុងតែលើកឡើងចំពោះមុខរបររបស់គាត់នៅតម្លៃធ្លាក់ចុះដោយសារតែមានការហូរចូលសាច់មាន់ពីប្រទេសថៃដោយមានខ្លឹមសារបន្តបន្ទាប់ដោយជាក់ស្ដែងនៅថ្ងៃទី11កាលប្រហែលថ្ងៃមុននោះគឺមានសកម្មភាពនាំចូលសាច់មាន់យ៉ាងគំហុកជាច្រើនតោនតាមច្រកអន្តរជាតិជាប់សង្កាំហើយការនាំចេញនោះទៀតសោតគឺឲ្យពួកគាត់នឹងគឺនាំឲ្យពួកគាត់នឹងគឺពិបាកក្នុងការលក់ដូរដោយផ្ទេរពីការផ្ទៃពីរថយន្តរបស់ថៃហើយសាច់មាន់ទាំងនោះគឺបានវិចខ្ចប់ដាក់ក្នុងឡាំងក្រដាសស្រាប់ហើយរថយន្តទាំងនោះគឺកំពុងតែដឹកនាំចេញពីការចែកចាយទៅតាមបណ្ដាខេត្តនានានៅជាប់នឹងបន្ទាត់ព្រំដែនកម្ពុជាហើយតាមការបង្ហើបពីមន្ត្រីជំនាញច្រកអន្តរជាតិបានដឹងថាសាច់មាន់ទាំងនោះមុននឹងយកចេញមកពួកគេបានលាយជាតិបារាក់បូរ៉ាក់ដែលធ្វើឲ្យសាច់មាន់ទាំងនោះរសាទុកនៅស្រស់បានយូរអញ្ចឹងទេគឺប្រជាពលរដ្ឋក៏លោកសាសុំដែរធ្វើម៉េចឲ្យចាត់វិធានការទៅតាមមន្ត្រីជំនាញដែលនៅជាប់នឹងព្រំដែនហើយទទួលបន្ទុកខាងផ្នែកនាំចេញនាំចូលនោះសូមមេត្តាប៉និតបច្ច័យឲ្យបានច្បាស់លាស់ដោយសារតែសាច់មាន់វាមានខ្វះគុណភាពគុណភាពល្អស្របបំប្រងក៏ពិតមែនប៉ុន្តែមន្ត្រីជំនាញមួយចំនួនបង្ហើបសុំបង្ហាញឈ្មោះបានលើកឡើងថាពួកគេមួយចំនួនគឺបានប្រើជាតិបូរ៉ាក់ដែលកំពុងតែហាមឃាត់ហើយតទៅទៅនឹងករណីខាងលើនេះគឺអ្នកសារព័ត៌មានរបស់យើងក៏លោកបានសុំការបំភ្លឺពីលោកគ្រូសម្បត្តិដែលជាប្រធានគណៈកម្មការច្រកតាមទូរស័ព្ទតែមិនមានអ្នកទទួលទេហើយក៏បន្តទៅតទៅទៅលោកឃីវច័ន្ទសុខុមដែលជាប្រធានកម្មគណត្រូលប្រចាំច្រកគឺមានប្រពន្ធរបស់គាត់ហ្នឹងគឺលើកថាចេញរវល់ទៅក្រៅអញ្ចឹងអត់បានបំភ្លឺតទៅទៅនឹងការនាំចេញនាំចូលច្រកតាមច្រក
จอมสังหารนุตีปนเดือประเภทสังม้อนแต่โฮจังปีประเทศไทยนู่นจังที่เอาไว้แต่สำคัญคือประเชื่อประวัติลูกสนาสมถึงไม่เอาตรูปในตะบันฉบับล้อโดยสาแต่สังม้อนปีประเทศไทยโจลตามโจอันตรายชนิดนี้เขาใจใจปะโตตลอดตามใครเซมเซมเพื่อปลุกกดนั้นบกบ้าขนมก้าโรคจุ่มโนประจำไงปะโตตะเทียนอกรสมปะโตปอดเมียนมวยเทียดแปะปอนตันนั้นกะในจับคลุนจนสงสัยใจใจครึ่งเย็นปีนี้ไปแบบพ้นในขายกระดาษประชุมตุลาการมาส่งเจี๊ยบบ่าอกรเรื่องปะโตนี่คือนกบ้าสกสแองในของสกสแองเนาะคือลูกบอลจับจนสงสัยใจใจทำยินปีนี้ไปแบบพ้นจมูกสัญญาจ้าบาดก็ลองมาปะได้ทรวจอบมาให้ดอกคล้อยมาทิศปะได้บัวปะปนอันโจลุ่มจมูกทิศจอบในถึงปีตะมองรวมถึงมาทบตามมาจมนุ่นมาชุดด้วยกันตุลาการบาดก็ลองเตยให้บัดตามกาเลือดลายบอลลูกเอาไปได้สนิทตัวเซนสุชีดได้ชี้อธิการสโลกสังลูกบานได้ดังท่าจนสองไซจมูกสัญญาจานี่คือชั่วโมงเทนนอนอายุ34ឆ្នាំចំណាយអបពន្ធរបស់គាត់នឹងគឺជាអ្នករួមគំនិតចៃចាយឆ្នាំយានដែរឈ្មោះថាចយស្រីម៉ៅបាទអាយុ35ឆ្នាំមុខរបរជាអ្នកលក់ដូរអីវ៉ាន់ចាប់ហួយរស់នៅក្នុងភូមិរកាលើឃុំខ្ពប់ស្រុកស្អាងខេត្តកណ្ដាលបាទហើយក្រោយពីចាប់ខ្លួនបាននៅឯរមណីយដ្ឋានរបស់ជនសង្ស័យទាំងពីរអ្នកផ្ទាល់សមត្ថកិច្ចបានបរុខឃើញឆ្នាំយានប្រភេទម៉ាតកកចំនួន9កញ្ចប់ហើយក្នុងនោះគឺកញ្ចប់ធំចំនួន5ដែលក្នុងម៉ាកញ្ចប់មានតម្លៃចាប់ពី200,000ទៅ300,000រៀលទៀតចំណែកឯកញ្ចប់តូចនោះគឺ4កញ្ចប់ម៉ាកញ្ចប់តម្លៃតែ400,000រៀលទេហើយក្រៅពីឆ្នាំយានទាំង9កញ្ចប់នេះសមត្ថកិច្ចក៏បានបរុខឃើញចជីងថ្លឹងឆ្នាំយានមួយសម្រាប់ការលក់ដូររបស់គេផងដែរដែលមានទម្រង់ដូចជាម៉ាស៊ីនគិតលេខហើយក្រៅពីនេះគឺសមត្ថកិច្ចក៏បានរកឃើញសម្ភារៈប្រើប្រាស់ឆ្នាំញៀនមកកំភ្លេនិងថាវិការមួយចំនួនទៀតបញ្ជូនទៅកាន់តុលាការទៅហើយលោកក៏បានលើកឡើងថាជនសង្ស័យពីអ្នកប្រតិភពថេណននេះគឺជាមុខសញ្ញាចាស់ដែលសមត្ថកិច្ចស្រុកស្អាងចាប់បញ្ជូនទៅកាន់តុលាការរួចម្ដងមកហើយកាលពីឆ្នាំ2012ហើយប៉ុន្តែក្រោយពីជាប់ពន្ធនាគារទើបតែបានរយៈពេល3ខែស្រាប់តែចេញមកវិញហើយក៏មានសេរីភាពឡើងវិញទៅហើយក្រោយពីចេញមកវិញហើយជនក៏ខាងលើមិនបាននិយាយថាកែខ្លួនឬក៏រៀងចារនោះឡើយថែមទាំងបបួលប្រពន្ធរបស់ខ្លួនលក់គ្រួងញៀននៅផ្ទះខ្លួនផ្ទាល់ហ្មងបាទហើយអ្វីដែលសំខាន់គឺគេសង្ស័យថាមិនរកស៊ីអីផងហេតុអីក៏ជីវភាពហ្នឹងចេះតែមានដាក់កាក់កប់ការឡើងលឿនចាប់រហ័សយ៉ាងនេះអញ្ចឹងទេគឺសម័យសមត្ថកិច្ចលោកបានតាមដានម្ដងហើយម្ដងទៀតយ៉ាងយកចិត្តទុកដាក់ហើយធ្វើការតាក់ទងទៅបន្តបន្ទាប់ទៅអ្នកភូមិអីនេះឯងហ្នឹងក៏រហូតមកដល់ការឈានមកចាប់ខ្លួនបញ្ជូនមកកាន់តុលាការរហូតមកដល់ពេលនេះបាទបាទអរគុណពេលនេះយើងខ្ញុំសូមសម្រាកមួយផ្លែតសិនបន្តិចទៀតភ្ជាប់បន្តិចទៀតនឹងជម្រាបជូននូវព័ត៌មានផ្សេងៗដែលនឹងជម្រាបជូនដល់យើងខ្ញុំទាំងពីរអ្នកបន្តហើយចុងក្រោយនេះយើងនឹងភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តបាទ